នៅព្រឹកថ្ងៃប្រហ័សទី25មេសាកងទ័ពអ៊ីស្រាអែលបានឲ្យដឹងថាគេបានវាយប្រហារទៅលើទីតាំងរបស់ក្រុមហេសប៊ូឡាលីបង់ត្រង់ចំណុចម៉ារូនអាឡារ៉ាស់និងបានវាយប្រហារទៅលើទីតាំងឈ្លបយកការជួមមុខនៅមេកាបាដែលស្ថិតនៅខាងត្បូងលីបង់មិនឆ្ងាយប៉ុន្មានពីព្រំដែនអ៊ីស្រាអែលប្រភពពីក្រសួងការពារជាតិអ៊ីស្រាអែលដដែលបានឲ្យដឹងថាកាលពីថ្ងៃពុធអ៊ីស្រាអែលបានវាយប្រហារតាមអាកាសនិងបាញ់ផ្លោងគ្រាប់កាំភ្លើងធំជាច្រើនគ្រាប់ទៅលើទីតាំងគោលដៅចំនួន40នៅភាគខាងត្បូងលីបង់តំបន់អៃតាអែលឆាបនៅក្នុងលិខិតប្រកាសរបស់លោកយូអាបហ្គូឡង់រដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីស្រាអែលបានអះអាងថាប្រតិបត្តិការកាលពីថ្ងៃពុធបានអនុញ្ញាតឲ្យកងទ័ពអ៊ីស្រាអែលសម្លាប់បានមេមេរបស់ក្រុមហេសប៊ូឡាលីបង់ចំនួនយ៉ាងហោចពាក់កណ្ដាលខណៈពាក់កណ្ដាលទៀតកំពុងតែរត់រកកន្លែងលាក់ខ្លួនដោយឡែកកងកម្លាំងបណ្ដោះអាសន្ននៃអង្គការសហប្រជាជាតិប្រចាំការនៅលីបង់បានឲ្យដឹងកាលពីថ្ងៃពុធថាកងទ័ពអ៊ីស្រាអែលពុំបានឈានជើងឆ្លងព្រំដែនចូលទឹកដីលីបង់ទេចំណែកក្រុមហេសប៊ូឡាលីបង់បានប្រាប់អ្នកយកព័ត៌មានបារាំង AFP នៅព្រឹកថ្ងៃប្រហ័សថាអ៊ីស្រាអែលបានប្រើដ្រូនឲ្យមកវាយកំទេចរថយន្តដឹកប្រេងមួយរបស់ក្រុមខ្លួននៅក្បែរច្រកចូលទីក្រុងបាល់បែកគូរំលឹកថាចាប់ពីសង្គ្រាមនៅតំបន់កាហ្សាបានផ្ទុះឡើងក្រោយការវាយប្រហាររបស់ក្រុមហាម៉ាស់នៅថ្ងៃទី7ខែតុលាកាលពីឆ្នាំមុនក្រុមហេសប៊ូឡាលីបង់ដែលជាកូនចៅរបស់អ៊ីរ៉ង់តែងតែបានបាញ់ផ្លោងគ្រាប់មកលើអ៊ីស្រាអែលសឹងតែមិនលុះថ្ងៃយោងតាមទីភ្នាក់ងារព័ត៌មានបារាំង AFP គិតចាប់ពីថ្ងៃទី7តុលាមកការបាញ់ផ្លោងតបគ្នារវាងអ៊ីស្រាអែលនិងក្រុមហេសប៊ូឡាលីបង់បានសម្លាប់មនុស្សចំនួន380នាក់នៅខាងលីបង់ដែលភាគច្រើនគឺសុទ្ធតែជាសមាជិកកងកម្លាំងក្រុមហេសប៊ូឡានិងមានជនស៊ីវិលចំនួន72នាក់ចំណែកខាងអ៊ីស្រាអែលវិញមានស្លាប់ទាហានចំនួន11នាក់និងជនស៊ីវិល8នាក់សូមបញ្ជាក់ដែរថាស្របពេលដែលសមរភូមិនៅខាងកើតអ៊ីស្រាអែលកាន់តែក្តៅគគុកនៅខាងត្បូងតំបន់កាហ្សាឯនេះកងទ័ពអ៊ីស្រាអែលនៅតែបន្តប្រតិបត្តិការនៅតំបន់រ៉ាហ្វាដើម្បីតាមសម្លាប់ក្រុមហាម៉ាស់បើទោះបីជាតំបន់នេះកកកុញដោយជនភៀសខ្លួនប៉ាឡេស្ទីនប្រមាណ 1.5 លាននាក់លោកដាវីតមែនសឺអ្នកនាំពាក្យរដ្ឋាភិបាលអ៊ីស្រាអែលបានប្រកាសកាលពីរសៀលថ្ងៃពុធទី24មេសាថាកងកម្លាំងដូពិសេសចំនួន2ក្រុមរបស់អ៊ីស្រាអែលកំពុងតែបើកប្រតិបត្តិការថ្មើរជើងដើម្បីតាមរកសមាជិកនិងមេក្រុមភេរវកម្មហាម៉ាស់ដែលកំពុងតែលាក់ខ្លួននៅរ៉ាហ្វាដោយឡែកផ្អែកតាមមន្ត្រីអេហ្ស៊ីបដែលកាសែត Wall Street Journal បានស្រង់ប្រភពគឺអ៊ីស្រាអែលមានគម្រោងផែនការជម្លៀសជនភៀសខ្លួនប៉ាឡេស្ទីនចេញពីតំបន់រ៉ាហ្វាយកទៅនៅជិតទីក្រុងខានយូណេសដោយអ៊ីស្រាអែលបានត្រៀមសាងសង់ជំរកបណ្ដោះអាសន្ននិងមណ្ឌលចែកចាយស្បៀងអាហារលោកអ៊ីស្ម៉ៃអាល់ថាវ៉ាប់តាមន្ត្រីម្នាក់នៃអាជ្ញាធរគ្រប់គ្រងតំបន់កាហ្សាបានលើកឡើងថាប្រតិបត្តិការរបស់អ៊ីស្រាអែលនេះគឺជាអំពើឧក្រិដ្ឋព្រោះថាក្រុងខានយូណេសមិនអាចទទួលជនភៀសខ្លួនប៉ាឡេស្ទីនចំនួន 1.5 លាននាក់អស់ឡើយយោងតាមក្រុមហាម៉ាស់គិតមកត្រឹមពេលនេះសង្គ្រាមនៅកាហ្សាបានផ្តាច់ជីវិតមនុស្សចំនួន 34,262 នាក់ភាគច្រើនជាជនស៊ីវិលប៉ាឡេស្ទីន